bà cứ cái lại những con đòn tới cái lại năng ruột hái bà đòn hay con thầu lơ cái năng lang te vinh bà tôi muốn mình làm lại cho Dạo này riêng cái anh ngạo riêng cái lại tránh lên nè ăn thì lên nè bà cứ ngay nè đi cứ nó chơi nôm tay một đòn hay plau lang tí nè về nay để con đòn tới khai nó cứ tha phơi đầm ná lang bà cứ con thầu sầm hẹ cái đá plau hay bàn lang đào te hay spia chân là hô để cho này hai cứ dương chi mình phật tê dương chăm bạch trâu ta rì múc chênh múc rì kia chun nó đông thật xạ công đi gà cái hào thà bậc mai dân hào thà chả ra rồi mong tại nhà nó cứ lùm bạc khăn nè để cho này hai cứ miền tà ma thế để ai chui vô chặt tộc đạn đào phụ con bà là xong bao cô tu sna tự hiệp tu tâu nó tin đi mình to tiết bà nó đi nó ôm cháy đôi dương phơi đây đây cả môn trang khơi tha sthana hiệp của bạn nè rồi bỏសហគមន៍ឌីកាឬហៅថាម៉ុងតញ្ញាឬភាសាមួយទៀតហៅថាចារាយហ្នឹងគឺម៉ុងហ្នឹងគឺភាសាឡាវដែលគេហៅហើយចារាយហ្នឹងខ្មែរចំណែកឌីកាហ្នឹងគឺជាជនជាតិដើមភាគតិចឌីកាហ្នឹងតាំងពីដូនពីតាមកដែលយួនវាយបែកតិចទីហើយហ្នឹងគឺរត់ភៀសខ្លួនជុំវិញពិភពលោកហើយនៅមុខខ្ញុំនេះគឺជាសហគមន៍ផ្ទះរបស់គាត់នៅជុំគ្នាហ្នឹងគឺមកគ្រួសារកូនចៅច្រើនមែនទែនអញ្ចឹងលោករលាំងហើនបាទហើយរោគលាំងហើនហ្នឹងក៏ជាជនជាតិឌីកានឹងដែរហើយគាត់ជាសកម្មជនដ៏សកម្មនៅក្នុងការប្រមូលកម្លាំងក្នុងការចេញមុខប្រមូលពួកគាត់ឲ្យមានការជួបជុំគ្នាហើយលោករលាំងហើនមុននឹងយើងបែកគ្នាតើលោកមានអ្វីចង់រៀបរាប់ក៏ដូចជាអំពាវនាវដល់សហគមន៍ឌីកានៅសហរដ្ឋអាមេរិកដែលដឹកនាំដោយម៉ាបាទបាទជំរាបសួរខ្ញុំអរគុណចំពោះក្រុមអ្នកនាយការពិសេសរបស់គណៈបក្សសង្គ្រោះជាតិហើយក៏អរគុណចំពោះលោកប្រធានសំរងស៊ីអរគុណលោកប្រធានអនុប្រធានកុំសុខាអរគុណលោកកុកសដែលនៅរស់នៅសហរដ្ឋអាមេរិកថ្ងៃនេះយើងខ្ញុំទាំង6នាក់ដែលមានស្អីគេបានពុធាបាទអ្នករាយការណ៍ពិសេសឆេងសុផានកាមេរ៉ាមែនសេងសុផានកាមេរ៉ាមែនអ្នករាយការណ៍ពិសេសរបស់គណៈបក្សសង្គ្រោះជាតិបានមកដល់ទឹកដីខេត្តរតនគិរីឃុំភូមិដាលឃុំញ៉ាងស្រុកអណ្ដូងមាសខ្ញុំមានក្តីរំភើបយ៉ាងខ្លាំងចំពោះពួកគាត់ដែលខត់ខ្លះខ្នែងខំមកដល់ទឹកដីដ៏កំសត់នេះឬក៏ទឹកដីដែលសង្កាត់មាត់ញោកជាងគេនៅខេត្តរតនគិរីហ្នឹងអរគុណបាទហើយគឺថាកន្លែងភូមិដានេះបើយើងជិះឡានមកហ្នឹងគឺថាឆ្លងកាត់កន្លុកកលៀតគឺឆ្ងាយដាច់ស្រយាលមែនទែនហ្មងចេញពីផ្លូវជាតិមកឆ្ងាយខ្លាំងណាស់បើយើងប្រៀបធៀបនឹងពីភូមិឡុំពីផ្លូវជាតិហ្នឹងគឺភូមិឡុំចិត្តជាងណាចិត្តជាងចិត្តសាច់ភូមិឡុំបាទហើយភូមិដានេះគឺនៅកណ្ដាលនេះបើយើងគិតមើលគឺនៅកណ្ដាលព្រៃភ្នំតែម្ដងប៉ុន្តែជាអកុសលរដ្ឋាភិបាលកិច្ចយួនរបស់លោកយុរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺថាជុំវិញហ្នឹងចាប់ចោលខ្ទេចគឺព្រៃឈើហើយផ្ដល់សិទ្ធឲ្យក្រុមហ៊ុនយួននឹងដាំចន្ទតលងដាំតលងមីហើយនឹងដាំកៅស៊ូនឹងហើយដូច្នេះហើយធ្វើប៉ះពាល់ខ្លាំងមែនទែនដល់ជីវភាពរបស់ពួកគាត់ម្នេះអើយកអ៊ីឲ្យខ្វាអើយចាំងអ៊ីយូឡាប៊ីងតាពីបឹងណែផ្លែដាលសាសញ៉ាងពេលដងមាសទិញរតនគិរីតណែនៅប៊ីងតាតណាអ៊ីថៃអណាឌីកាតណែតឡាព្រាម៉ាពីអ៊ីយូឡាប៊ីងយូហើយប៉ាត់ឌឹមឡនផ្លែតអាក់តែតអើយតណែនេះពីផ្លែបេកាត់យើតតាយន់ញូតលន់តាតតឡាតាញូផ្លាកៅស៊ូញូផ្លាទីវផ្លាកិតតណែណាជ្រែណាឌីកាតហោតាតឡាតងយកអ៊ីនតនឹងចាំងអ៊ីយូឡាហើយយូឡាមើលយកឡាកមើលលូហើយអស់ប៉ុណ្ណឹងបាទអរគុណច្រើនបាទឥឡូវនេះគឺយើងមកដល់ទីបញ្ចប់ហើយសេចក្តីរាយការណ៍របស់យើងហើយអ្វីដែលយើងចាប់អារម្មណ៍នោះគឺយើងនៅតែអំពាវនាវទទូចម្ដងហើយម្ដងទៀតឲ្យសហគមន៍ម៉ា
ឌីហ្កានៅសហរដ្ឋអាមេរិកហ្នឹងហើយនឹងខ្មែរទាំងអស់ហ្នឹងសូមមេត្តាជួយយកចិត្តទុកដាក់ដល់ភូមិនេះយើងត្រូវចាប់អារម្មណ៍ភូមិនេះដោយសារថាភូមិនេះនៅសល់តែ4គីឡូទៀតទេគឺដល់ព្រំដែនយួនហើយអាចោយួនឆ្លៀនពៀននេះឃើញថាទឹកដីរតនគិរីនេះគឺកំពុងតែគ្របដណ្ដប់ហើយដោយព្រឹកមិញយើងបានធ្វើសេចក្តីរាយការណ៍អំពីអក្សរយួនទង់ជាតិយួនដាក់ជាប់ជាមួយនឹងអក្សរខ្មែរទង់ជាតិខ្មែរហ្នឹងនៅលើផ្លាកកង